កាលាមសូត្រនឹងគឺយើងហៅតគ្នាមកទេតាមពិតឈ្មោះប្រសូតនឹងហៅកេសៈមុតតិសូត្រឬក៏កេសៈបុតតិសូត្រជាប្រសូតដែលនៅក្នុងគម្ពីរអង្គុត្រនិកាយតិកនិបាតគឺ3.41បាទទោះជាយើងហៅកាលាមសូត្រក៏មិនខុសដែរតែគ្រាន់ថាបើយើងយកឈ្មោះតាម3.អត្ថកថាលោកហៅកេសៈមុតតិសូត្រកេសៈបុតតិសូត្រអញ្ចឹងបើសិនថាយើងអត់ស្គាល់ទេយើងអត់ដឹងទេតើតែយើងស្គាល់អស់អញ្ចឹងថាក្នុងប្រសូតហ្នឹងដែលឈ្មោះដើមមានឈ្មោះយ៉ាងនេះទេព្រោះពេលខ្លះគេហៅឈ្មោះដើមគេអត់ហៅកាលាមសូត្រទេតែពេលយើងចេះតែកាលាមសូត្រយើងស្មានតែផ្សេងតាមពិតកេសៈមុតតិសូត្រហ្នឹងឯងនៅក្នុងប្រសូតហ្នឹងគឺព្រះអង្គទ្រង់យាងទៅកាន់កោសលជនបទជាមួយនឹងភិក្ខុទាំងឡាយច្រើនណាហើយក៏ចូលទៅកាន់និគមឈ្មោះកេសៈបុត្តៈរបស់ពួកក្សត្រឈ្មោះកាលាមៈអញ្ចឹងកាលាមៈហ្នឹងគឺជាឈ្មោះនៃក្សត្រមួយក្រុមបាទជាឈ្មោះនៃក្សត្រទេក្សត្រហ្នឹងនៅក្នុងនិគមឈ្មោះកេសៈបុត្តៈក្សត្រហ្នឹងគឺជាស្ដេចតូចទេពីព្រោះអីស្ថិតនៅក្នុងដែនរបស់ប្របាទកោសលស្ថិតនៅក្នុងកោសលជនបទហើយជនបទក្នុងទីហ្នឹងមិនមែនសម្ដៅទៅលើចង្កាត់មាត់ញោកទេបាទគឺសម្ដៅទៅលើប្រទេសស្មើនឹងអត្តន័យប្រទេសកន្លែងហ្នឹងបើកន្លែងផ្សេងកន្លែងផ្សេងទៀតតែកន្លែងនេះគឺយើងត្រូវសិក្សាតាមអត្តហ្នឹងកោសលជនបទហ្នឹងគឺជាមហារដ្ឋធំមួយធំមិនចាញ់រាជគ្រឹះប្រមាណទេបាទអំណាចផាក់ផាយគ្នាដែលជាមួយនឹងរាជគ្រឹះអញ្ចឹងពួកកាលាមក្សត្រហ្នឹងដែលនៅក្នុងកេសបុត្តនិគមហ្នឹងបានឮដំណឹងថាព្រះដ៏មានព្រះភិបអង្គទ្រង់យាងមកលើកតស័ព្ទអង្គណាថាព្រះសមណគោតមជាសក្យបុត្រចេញអំពីសក្យត្រកោប៊ូឥឡូវយាងមកដល់កេសបុត្តនិគមហើយគេល្បីរន្ទឺថាព្រះអង្គជាព្រះរហន្តអ្នកត្រាស់ដឹងនៅធម៌អ្នកបរិបូរដោយវិជ្ជាជាប្រពុតដែលបានត្រាស់ដឹងឡើងក្នុងលោកអញ្ចឹងពួកកាលាមក្សត្រទាំងអស់ហ្នឹងក៏នាំគ្នាមកចូលគាល់ចឹងពួកខ្លះថ្វាយគុំព្រះអង្គពួកខ្លះធ្វើនៅសក្តីរីករាយជាមួយនឹងព្រះអង្គហើយពួកខ្លះក៏ប្រណម្យអញ្ជលីពួកខ្លះប្រកាសនាមឈ្មោះតកូលអញ្ចឹងទៅពួកខ្លះមកអង្គុយនៅស្ងៀមអញ្ចឹងទៅចាំស្រាប់អញ្ចឹងពេលពួកខ្សត្រទាំងអស់ហ្នឹងរៀបចំខ្លួនរួចហើយក៏ក្រាបទូលព្រះដ៏មានព្រះភិបាលបពុតប្រងដ៏ចម្រើនមានសមណៈព្រាមមួយពួកមកកាន់កេសបតនិគមហើយសមណៈព្រាមទាំងនោះតែងសម្ដែងប្រកាសនៅវាទៈដែលជាលទ្ធិរបស់ខ្លួននឹងហើយបៀតបៀនមើងងាយបន្តបង្អាប់ទម្លាក់នៅវាទៈរបស់បុគ្គលដទៃហើយមានសមណៈព្រាមពួកដទៃទៀតមកកាន់កេសបតនិគមនឹងសមណៈព្រាមទាំងនោះក៏សម្ដែងនៅវាទៈរបស់ខ្លួនបៀតបៀនមើងងាយបង្អាប់បង្អោនលើកទម្លាក់នៅវាទៈរបស់បុគ្គលដតេដែរបើពុតព្រះអង្គដ៏ចម្រើនយើងខ្ញុំមានសេចក្តីងឿងឆ្ងល់សង្ស័យពេកណាស់ថាបណ្ដាសមណព្រាហ្មណ៍ទាំងនោះអ្នកណានិយាយពិតអ្នកណានិយាយកុហកអញ្ចឹងនឹងគឺជាហេតុដែលនាំឲ្យព្រះអង្គទ្រង់ត្រាស់សម្ដែងនៅកាលាមសូតនឹងយើងសិក្សាយើងអាស្រ័យនិទានអញ្ចឹងដែរគឺដោយអាស្រ័យថាព្រះអង្គទ្រង់ប្ររព្ធទៅលើពួកកាលាមក្សត្រនឹងស្ថាបាននេះគឺព្រះអង្គទ្រង់សម្ដែងប្ររព្ធចំពោះពួកកាលាមក្សត្រដែលមានសេចក្តីសង្ស័យបែបនឹងពីពួកអីមានសមណព្រាហ្មណ៍នឹងចេះតែមកពលលើកដង្កើងវាទៈរបស់ខ្លួនណាហើយបង្អាប់នៅវាទៈលទ្ធិសាសនារបស់បុគ្គលដតីអញ្ចឹងបើសិនថាពេលដែលព្រះអង្គទ្រង់យាងមកដល់ហើយព្រះអង្គទ្រង់ពលអញ្ចឹងដែរគេមិនយកខុសទៅលើព្រះអង្គថាងដូចតែអ្នកមុនអញ្ចឹងអ្នកមុនមកអញ្ចឹងដែរសិតថាគេខុសត្រូវទៅឯងណាស្រាប់តែព្រះអង្គទ្រង់មកព្រះអង្គទ្រង់ពលអញ្ចឹងដែរមិនពួកកាលាមក្សត្រហ្នឹងទទួលយកអត់បានទេគឺដឹងថាមានអ្នកចោតខុសយកច្រឡំជាមួយព្រះអង្គអញ្ចឹងឯងតាមពិតបើសិនថាព្រះអង្គទ្រង់តែសម្ដែងថាពុទ្ធដីកាឬក៏វាទៈលទ្ធិក្នុងព្រះពុទ្ធសាសនាឬក៏ពាក្យព្រាហ្មណ៍ផ្ដៅរបស់ព្រះអង្គនឹងត្រឹមត្រូវពាក្យដតីទៀតខុសហ្នឹងពាក្យហ្នឹងត្រូវតែគាត់ថាអ្នកស្ដាប់ហ្នឹងគេទទួលយកអត់បានបាទគឺអ្នកស្ដាប់ហ្នឹងពីព្រោះអាបញ្ហាហ្នឹងឯងដែលនាំឲ្យគេកំពុងតែមានសេចក្តីងឿងឆ្ងល់ចឹងព្រះអង្គអត្រាស់ដូចពួកសំណាក់ព្រាហ្មណ៍ដតីទេអញ្ចឹងក៏ព្រះអង្គទ្រង់តែសម្ដែងរឿងដែលយើងនិយាយថាកុំប្រកាន់10យ៉ាងហើយកុំប្រកាន់10យ៉ាងហ្នឹងយើងប្រែមកហ្នឹងតាមបាទយើងប្រែមកហ្នឹងគឺតាមការយល់ឃើញរបស់យើងខ្លះអញ្ចឹងណាអញ្ចឹងខ្ញុំពោលតាមប្រត្រៃវិដកខ្មែរយើងនឹងតែម្ដងទៅគឺព្រះអង្គទ្រង់តែសម្ដែងថាមនីកាលាមក្សត្រគួរតែអ្នកទាំងឡាយងឿងឆ្ងល់ដែរគួរសង្ស័យដែរព្រោះការងឿងឆ្ងល់និងការសង្ស័យកើតឡើងដល់អ្នកទាំងឡាយក្នុងទីនេះមនីកាលាមក្សត្រអ្នកទាំងឡាយចូលមក
Chẳng bè đại bàng trung trang sân mây chẳng ấy có bàng trung trang sân mây thầm mía ăn nốt sạ bần đề nè. Công bà căn đào gron tài lưu tam khăn nè. Nè bàng trung trang sân mây nâng tì mùi. Đại dân cho chân dây tha ca làm bà sâu đọp dàng nè. Rồi có dân nhạc lạp hệ tha cung chưa đọp dàng. Tại khăn ông bà trạp bị đọc lúc lúc mình bán prai bịa tha cung chưa tì. Lúc prai bịa tha công bà căn. Chẳng tì mùi mía ăn nốt sạ bần đề nè. Công bà căn đào gron tài lưu tam khăn nè. ទី 2 មេបរម្បរាយៈកុំប្រកាន់តាមពាក្យបរម្បរាពាក្យដតីៗផ្សេងៗទៀតហ្នឹងគឺកុំប្រកាន់បាទអញ្ចឹងទី 3 គឺមេអតិកេរាយៈកុំប្រកាន់ដោយបានលើពាក្យថាដូច្នេះបាទអញ្ចឹងគ្រាន់តែគេថាអញ្ចឹងគេថាចុះហើយយើងប្រកាន់កាន់យកភ្លាមអញ្ចឹងវាប្រហាក់ប្រហែលនឹងអត្រ័យថាកុំអោយឆាប់ជឿពេកកន្លែងហ្នឹងអញ្ចឹងបានពេលដែលគេយកទៅប្រើក្នុងអត្រ័យពហុប្រហែល ផ្សេងៗគេយកទៅនិយាយហ្នឹងគេប្រហែលថាកុំជឿកុំជឿមកទៅតែក្នុងបិដកលេខ 61ហ្នឹងអត់ប្រើពាក្យហ្នឹងឯងបាទគឺកុំប្រកាន់ដោយបានលើថាដូច្នេះហើយបានទី 4មានបដកសម្បទានេអ្នកកុំប្រកាន់ដោយអង្គ 4តម្រាបាទចឹងកន្លែងហ្នឹងយើងឃើញពាក្យថាមានបដកបាទកន្លែងហ្នឹងគឺបដកហ្នឹងគឺបិដកណាហើយកន្លែងហ្នឹងអាភេទភិជនយើងអង្គពុទ្ធិកាថាព្រះអង្គអត់ឲ្យជឿរឿងកពីបិដកអញ្ចឹងក៏និយាយថាអត់ឲ្យជឿទេ បៃតងហ្នឹងអាតែកថាហ្នឹងក៏អត់ឲ្យជឿដែរអាហ្នឹងមកពីយើងយល់ខុសខ្លួនឯងទេដូចខ្ញុំបញ្ជាក់ខាងដើមអញ្ចឹងថាមើលនិទាននៃវិសោធន៍ហ្នឹងហើយបើសិនថាព្រះអង្គទ្រង់មកនិយាយថាឲ្យជឿតែព្រះអង្គពួកកាលាមកសៈហ្នឹងគ្មានវេលាមួយជឿទេគេពេលព្រះអង្គទ្រង់តែស្នែងអញ្ចឹងធ្វើឲ្យពួកកាលាមកសៈហ្នឹងគេជ្រះថ្លាបាទគេជ្រះថាព្រះអង្គមានវេទៈមកគឺស្លាប់ក៏ដូចពួកអ្នកមុនៗទេគឺដើម្បីជាតបងកាលថា
ចឹងហើយបៃដកកន្លែងហ្នឹងគេថើប្រែមកថាក្បួនតម្រាចឹងឯងពីព្រោះអត្តបទបៃដកខ្ញុំធ្លាប់បកស្រាយហើយអត្តបទបៃដកដែលជាប្រត្រៃបៃដកគឺអាចប្រែមកបានប្រមាណន័យហ្នឹងតែគ្រាន់តែពាក្យច្រើនយើងប្រែមកខុសយើងទៅប្រែថាល្អីកញ្ជើកញ្ច្រៃភេជ្ជៈអីចឹងទៅហ្នឹងមិនមែនជាអត្តបទ បៃដករបស់ព្រះត្រៃវិដកទេគឺជាអត្តបកកច្រៃហ្មងបាទគឺថាភេជ្ជៈភេជ្ជៈហ្មងគឺគេលៃអីកញ្ជើកញ្ច្រៃយ៉ាងទៅគឺមិនមែនជាអត្តបកព្រះត្រៃវិដកទេណៃបើបៃដកគេប្រែមកមានធាតុមានបច្ច័យមានអីផ្សេងធំធើមានកពីក្បួនហាងច្បាស់ច្បាស់លាស់មកថាដកចេញពីកពីអីកពីអីគេពេលអញ្ចឹងប្រែលអីកច្រៃហ្នឹងអាហ្នឹងវាជាវត្ថុទៅវត្ថុសម្ភារៈយើងប្រើប្រាស់រងថាលអីដាក់ស្រូវអញ្ចឹង កច្រៃដាក់របស់លបោភេជ្ជនៈដាក់របស់លបោតើមិនចៃតតោងរឿងមកសរសេរចាពុទ្ធវចនៈចុះកច្រៃណាមានផ្នែកទៅយកកច្រៃដាក់ពុទ្ធវចនៈនឹងយើងគិតបើខ្លួនយើងទៅបាទកុំឲ្យថាខ្ញុំចិត្តថាតែខ្ញុំមើលនៅក្នុងកូពីធាតុបច្ចយៈទីពនីចលធាតុបច្ចយៈចោតិកាអញ្ចឹងលោកផែពាក្យបៃដកនឹងព្រោះមិនមែនបានតន័យមួយយើងដឹងថាអីកច្រៃនឹងទេហើយក៏មាន ប្រែទៅថាជាក្បួនកពីនឹងដែរដោយអាងទៅលើប្រសូតនឹងគឺពេលដែលកៈនឹងឲ្យប្រែមកថាក្បួនតម្រាបាទហើយទី5មានតកហេតុកំប្រកាន់តាមហេតុដែលត្រេះរិះហើយទី6មានយៈហេតុកំប្រកាន់ដោយកាន់យកតម្រុយផ្សែផ្សំហើយទី7មានអាការៈបរិតកេណៈកំប្រកាន់ដោយគ្រាន់តែត្រេះរិះនៅអាការៈហើយទី8មានតថេនិឈានខន្តិយៈ កំប្រកាន់ដោយសេចក្តីពេញចិត្តតាមការពិនិត្យសមនិងសេចក្តីយល់ឃើញហើយទី9មានភពរូបតាយៈកំប្រកាន់ដោយយល់ថាមានភាពសមគួរជឿហើយទី10មានសមណោនោគរុកំប្រកាន់ដែលគិតថាសមណៈនេះជាគ្រូរបស់យើងបាទពេលព្រះអង្គទ្រង់តាសម្ដែងអញ្ចឹង ទៅគឺត្រូវជាមួយនឹងហៅថាព្រាមនឹងទទួលយកបានណាពួកមិនព្រាមពួកកាលាមអក្សរហ្នឹងគាត់ប៉ងទុតតាស្ដែងចឹងមកគឺធ្វើឲ្យពួកកាលាមអក្សរហ្នឹងគឺមានការចោះចិត្តហ្មងការចោះចិត្តថាឲ្យព្រះអង្គនិយាយមកយើងត្រូវខុសពីមុនមុនអញ្ចឹងក៏មានសទ្ធាមានអីជឿស្ដាប់ព្រះអង្គវាជាឧបការៈអញ្ចឹងពេលស្ដាប់តទៅទៅវានឹងកើតបញ្ញាឲ្យជាឧបនិស្ស័យតទៅខាងមុខបានណា នឹងរឿងកាលាមសោតវែងតែខ្ញុំគាត់ថាខែប៉ុណ្ណឹងទេរឿងនឹងតាមពិតរឿងនឹងនៅវែងទៅមុខទៀតដល់ឆ្ងាយព្រះអង្គទ្រង់ព្រិចសក្តីពយលពួកកាលាមអក្សរហ្នឹងឲ្យយល់បាទតែដំបូងគឺត្រូវតែអញ្ចឹងហើយត្រូវតែដាក់កន្លែងហ្នឹងមួយដើម្បីតេទៀង
ឯទី3វិរិយៈសម្ពោធិញ្ញៈសេចក្តីព្យាយាមជាអង្គនៃការត្រាស់ដឹងហើយអង្គធម៌បានដល់វិរិយៈចេតសិកនៅក្នុងមហាកុសលបំបីមហាកិរិយាបំបីនិងអបនាជីវ័ននិង21បំបីឯទី2ធម្មវិជ្ជៈសម្ពោធិញ្ញៈការពិចារណានៅធម៌ជាអង្គនៃការត្រាស់ដឹងអង្គធម៌បានដល់បិតិចេតសិកនៅក្នុងមហាកុសលសាមណោះ4មហាកិរិយាសាមណោះ4និងអបនាជីវ័ន26បំបីឯទី3ធម្មវិជ្ជៈសម្ពោធិញ្ញៈសេចក្តីតាំងមមក្នុងអារម្មណ៍ដែលជាអង្គនៃការត្រាស់ដ